រហូតដល់ខ្ញុំប្រើ Egorai ខ្ញុំលាបពោះខ្ញុំលាបខ្លួនខ្ញុំលាបខ្នងយូរយូរប្រព័ន្ធរំលាយអាហារខ្ញុំកាពះពោះវៀនហ្នឹងលែងឈឺសោះតែម្ដងលែងឈឺសោះតែម្ដងគឺសុខភាពផ្លូវកាយវិញសឹងតែនិយាយថាល្អបរិបូរណ៍ហ្មងបើសុខភាពផ្លូវចិត្តវាល្អមែនប៉ុន្តែហេតុអីយើងរស់នៅជាមួយនឹងជីវិតយើងមាន stress ខ្លះតែវាមិនមែនជាជំងឺផ្លូវចិត្តដូចលោកមុនទេតែខ្ញុំលែងភ័យឲ្យតែមាន stress ខ្ញុំប្រើ Egorai អញ្ចឹងទៅខ្ញុំមានគេហៅថាបង្អែកជីវិតមួយគឺផលិតផល Egorai សម្រាប់ខ្ញុំហើយសួរថាខ្ញុំប្រើច្រើនទៀតអត់ខ្ញុំអត់សូវប្រើច្រើនដូចលោកមុនទេនៅពេលដែលខ្ញុំធូរហើយអញ្ចឹង ចាបង បាទខ្ញុំប្រើនៅដោះស្រាយនៅពេលដែលខ្ញុំមានបញ្ហាខ្ញុំប្រើខ្ញុំដោះស្រាយជាប្រចាំនៅពេលដែលខ្ញុំត្រូវការហើយខ្ញុំ follow តាមការណែនាំរបស់អ្នកលក់ដែលគាត់មានជំនាញច្បាស់បើផលិតផលនឹងជាផលិតផលដែលអឺមិនល្អទេម្លេះមិនសមមានបុគ្គលិកដែលមានអត្តចរិតល្អនិយាយព្រោះភាសាមានការ follow up ស្តង់ដារច្បាស់លាស់ចឹងឯងកាន់តែពិភាក្សាជាមួយគាត់អារម្មណ៍កាន់តែកក់ក្ដៅ ចា កក់ក្ដៅ ចាសូមជម្រាបសួរចាវិលមកជួបគ្នាសារជាថ្មីថ្ងៃនេះយើងមានបងប្រុសមួយរូបដែលគាត់ចូលរួមចែករំលែកតទៅជាមួយនឹងបទពិសោធន៍ដែលគាត់បានប្រើប្រាស់ជាមួយនឹងផលិតផលអ៊ីក្រៃនិងទទួលបានផលល្អមែនទែនដែលគាត់អាចដោះជាមួយនឹងអាការៈឬក៏បញ្ហាសុខភាពដែលគាត់ប្រឈមមុននឹងគាត់សម្រេចចិត្តថាប្រើប្រាស់ជាមួយនឹងផលិតផលតែយើងមិនដឹងថាតើបងគាត់មានបញ្ហាអីកន្លងមកគាត់មានអាការៈយ៉ាងណាខ្លះយើងទៅជួបជាមួយនឹងគាត់ទាំងអស់គ្នាដើម្បីទទួលបានព័ត៌មានលម្អិតចាចាជាកិច្ចដំបូងសូមជម្រាបសួរបង បាទសូមជម្រាបសួរ ចាដល់ឡែកអនុញ្ញាតបងជួយបញ្ជាក់ឈ្មោះទីលំនៅបច្ចុប្បន្ននិងមុខរបរដើម្បីឲ្យពុកម៉ែបងប្អូនមកស្គាល់ផងបង បាទសូមជម្រាបសួរអ្នកគ្រូជម្រាបសួរដល់ក្រុមការងារ Egorai ទាំងអស់ហើយនិងសូមជម្រាបសួរទស្សនិកជនដែលកំពុងតែតាមដានការសម្ភាសរបស់ក្រុមហ៊ុន Egorai ខ្ញុំបាទឈ្មោះសេងរិទ្ធាហើយខ្ញុំមានទីលំនៅនៅខេត្តកណ្ដាលសប្តាហ៍ថ្ងៃខ្ញុំរបបអាជីវកម្មបើកអាហារដ្ឋានមួយកន្លែងនៅទីក្រុងភ្នំពេញ មុននឹងបងសម្រាប់ចិត្តថាជ្រើសរើសជាមួយនឹងការប្រើប្រាស់ផលិតផល Egorai កន្លងមកតើបងមានបញ្ហាសុខភាពអ្វីខ្លះដែរបងអាចថាឈឺអីខ្លះទៅធ្វើឲ្យបងសម្រាប់ចិត្តថាប្រើប្រាស់ណាបង បាទ ចា អរគុណច្រើនអ្នកគ្រូហើយអរគុណច្រើនមែនទែនដល់ក្រុមហ៊ុនដែលបានអញ្ជើញខ្ញុំដើម្បីចែកចាយបទពិសោធន៍ទៅលើការប្រើប្រាស់ផលិតផល Egorai ចា ហើយតើតើមួយសំណួរអ្នកគ្រូសម្រាប់ខ្ញុំគឺរៀងរៀងវែងបន្តិចណា ចា ចឹងក៏សូមអធិស្ឋានតែចង់ឲ្យអ្នកដែលគាត់បានមើលវីដេអូនេះហើយបានជ្រួលជ្រាបដែរអញ្ចឹងណាសម្រាប់ខ្ញុំអឺខ្ញុំផ្ទាល់ខ្ញុំមានបញ្ហាជំងឺថប់អារម្មណ៍ ចា ហើយសូមបើកវងកញ្ចក់តិចជំងឺថប់អារម្មណ៍របស់ខ្ញុំគឺកើតឡើងដោយសារខ្ញុំមានបញ្ហា digestion គឺបញ្ហាប្រព័ន្ធរំលាយអាហារអត់ទៅបន្ទប់ទឹកពវៀនកាពះហើយចឹងទៅទៅពេទ្យគ្រប់កន្លែងអស់ហើយព្យាបាលអត់ជាអឺរហូតដល់ខ្ញុំទៅបន្ទប់ទឹកខ្ញុំខ្លាចបន្ទប់ទឹកខ្លាចជាជំងឺដែលខ្លាច traumatize ដល់ថ្នាក់ខ្លាចបន្ទប់ទឹកហើយវាមានបញ្ហារាប់ឆ្នាំដោយសារខ្ញុំធ្វើការនៅក្នុងអឺក្រុមហ៊ុនបដិសណ្ឋារកិច្ចនៅក្នុងស្ថាគារ ចាបង ចឹងទៅខ្ញុំចង់ស្អាតខ្ញុំចង់មានរាងស្រស់ស្អាតអីចឹងទៅប៉ុន្តែដោយសារខ្ញុំមានបញ្ហាប្រព័ន្ធរំលាយអាហារហ្នឹងវាធ្វើអត់ឲ្យខ្ញុំបានសម្រេចដោយបំណងហើយធ្វើធ្វើឲ្យខ្ញុំខកចិត្តដល់ចង់ដូរលក្ខណៈបាក់ទឹកចិត្តណា ចាបង ចឹងទៅក៏កើតជំងឺថប់អារម្មណ៍ប៉ុន្តែនៅអាចគ្រប់គ្រងបាន ចា តែសួរថាមូលហេតុអីបាទខ្ញុំបានស្គាល់ Egorai មិនមែនដោយសារខ្លួនឯងទេដោយសារខ្ញុំគិតថាខ្ញុំអាចគ្រប់គ្រងបានខ្ញុំគិតថាតែការពិតខ្ញុំអត់ប្រកាសយ៉ាងណាទេប៉ុន្តែដល់ពេលបញ្ហាដែលខ្ញុំស្គាល់ផលិតផល Egorai គឺដោយសារម្ដាយខ្ញុំគាត់ឈឺហើយគាត់ឈឺធ្ងន់គាត់សម្រាននៅមន្ទីរពេទ្យ ចាបង ហើយពេលហ្នឹងអឺយើងយើងមានជំងឺថប់អារម្មណ៍ស្រាប់នៅក្នុងខ្លួនផងបញ្ហាមកនៅក្នុងខ្លួនផងហើយយើងយាមម្ដាយនៅក្នុងពេទ្យមានអារម្មណ៍ថាមិនដឹងធ្វើយ៉ាងណាហើយយើងដើររកអឺ គ្រប់អស់ គ្រប់ហ្នឹងហើយគ្រប់ប្រភពទាំងអស់ដើម្បីដោះស្រាយបញ្ហាគាត់ហើយក៏ឆូតឃើញគេផ្សាយ Egorai តាក់ទងបញ្ហាឆ្អឹង ចា អញ្ចឹងក៏ចង់សាកហើយក៏អត់ជឿលើផលិតផលអីខ្លាំងណាស់ណាដែរតែចង់សាកអញ្ចឹងក៏ទិញក៏ជាវអឺផលិតផលរបស់យើងមាន Brana ហើយនិង Blue E ចាយកមកឲ្យម្ដាយសាក ចាបង នៅពេលដែលគាត់ប្របានប្រហែលជា2 3ថ្ងៃអឺគាត់លែងប្រវិញដោយសារពេលហ្នឹងខ្ញុំក៏អត់ដឹងថា Egorai ហ្នឹងអស្ចារ្យមិនដែរហើយម្ដាយប្រទៅក៏អត់បានផលអីដែរបើតាមគាត់មើលហើយណាមួយស្ថានភាពជំងឺគាត់ទ្រុឌទ្រោមខ្លាំងអញ្ចឹងគាត់អត់អាចពិសោធន៍ថាផលិតផលហ្នឹងយ៉ាងម៉េចទេអញ្ចឹងក៏ទុកចោលនៅគៀនជាងពេទ្យហ្នឹងតែម្ដងដល់ពេលខ្ញុំ ឃើញផលិតផលវាស្ដាយថ្លៃណាស់អ្នកគ្រូ ចា ហើយដល់ពេលអញ្ចឹងទៅក៏យកអា Blue E ហ្នឹងយកមកដាក់លើក្បាល ចា យកមកដាក់លើក្បាលខ្ញុំអត់ដឹងថាអ្នកដតីមិនទេសម្រាប់ខ្ញុំគ្រាន់តែ5នាទីទេអឺ Blue E អាផលិតផល Blue E នេះវាចូលទៅក្នុងក្បាលខ្ញុំធ្វើឲ្យខ្ញុំដកដង្ហើមស្រួលហើយខ្ញុំគិតថាអឺខ្ញុំហីពិបាកចិត្តរឿងម្ដាយហីតាមពិតខ្ញុំមានជំងឺថប់អារម្មណ៍ក្នុងខ្លួនដែលត្រូវដោះស្រាយតាអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមអឺអឺប្រើផលិតផល Egorai ហ្នឹងហើយបានប្រសើររហូតមកដល់បច្ចុប្បន្នហ្នឹងតែម្ដងអ្នកគ្រូ ចា បាទ ហើយតើតោះមួយការដែលបងជ្រើសរើសជាមួយនឹងការប្រើប្រាស់ជាមួយនឹងផលិតផលនេះទៀតសោតទៅលើការដោះដូចបងមានបញ្ហាពាក់ព័ន្ធជាមួយនឹងថប់អារម្មណ៍ បាទ តែដូចបងបានលើកឡើងថាអូពេលដែលយើងលាប Blue E ទៅមានអារម្មណ៍ថាវារៀងប្រសើរទៅបងអញ្ចឹងមានន័យថាអាក្រក់ហ្នឹងពីមុនមកធ្វើឲ្យបងរៀងណែនជាប់ជាប្រចាំឬក៏យ៉ាងម៉េចបងអាចលម្អិតអាក្រក់បងបន្តិចមក បាទ ចា៎ សម្រាប់ជំងឺថប់អារម្មណ៍របស់ខ្ញុំហ្នឹងវាកើតឡើងនៅពេលដែលខ្ញុំមានបញ្ហា stress ខ្លាំង ចា ហើយបញ្ហាកាពះពោះវៀនរបស់ខ្ញុំហ្នឹងគឺបានដោះស្រាយហើយដោយសារខ្ញុំធ្វើ fasting ចាចា អញ្ចឹងទៅវាជួយខ្ញុំបានច្រើនភាគរយមែនតើប៉ុន្តែហេតុអីក៏ខ្ញុំនៅតែពិបាកចិត្តឬក៏នៅតែ stress អញ្ចឹងណា ចា អញ្ចឹងអឺនៅពេលដែលខ្ញុំមានបញ្ហាធំអាថប់អារម្មណ៍ហ្នឹងវាមកតែម្ដង ចា ហ្នឹងហើយអញ្ចឹងអឺវាវាធ្វើឲ្យយើងមានបញ្ហាតែយើងនៅតែគិតថាខ្លួនឯងអាច control បាន ពេលដែលវាមកហ្នឹងវាមកលក្ខណៈបែបម៉េចសម្រាប់បង វាវាវាមានអារម្មណ៍ថាថប់ថប់អារម្មណ៍ថប់ ចា ថប់ ចា ក្នុងបេះដូងយើងអញ្ចឹងណា ចា ហើយពេលខ្លះមានអារម្មណ៍អត់ល្អទេតែដោយសារខ្ញុំជាអ្នកម៉ាត់សមាធិដែរ ចា អញ្ចឹង ចា ណាហើយស្វែងយល់ពីសុខភាពជីវិតការតំណាក់តំណងមនុស្សរបៀប positive មនុស្សដែលសុទិដ្ឋិនិយមដែរ ចា ប៉ុន្តែនៅតែមានបញ្ហាថប់អារម្មណ៍ហ្នឹងដែលពិបាកដោះស្រាយអញ្ចឹ ចា ងណា បងចា ហ្នឹងហើយ បង បាទ ហើយពាក់ព័ន្ធជាមួយក្នុងករណីដែលបងប្រើប្រាស់ជាមួយនឹងផលិតផលនេះទៀតសោតតើអាក្រក់នៅពេលដែលយើងចាប់ផ្ដើមប្រើហើយហ្នឹងណាបន្ទាប់ពីបានប្រើហើយកត្តាសុខភាពទាំងអស់ហ្នឹងវាបានប្រសើរនៅក្នុងចន្លោះចំណុចមួយណាបើសម្រាប់ពីផ្លូវចិត្តខ្លួនឯងដែលទទួលបានពីការដោះស្រាយទៅលើផលិតផលហ្នឹងណាបង បាទ ចា OK អញ្ចឹងអរគុណច្រើនសម្រាប់សំណួរអ្នកគ្រូតកតើងជាមួយនឹងដំណោះស្រាយការប្រើប្រាស់ Egorai ខ្ញុំប្រើបានមួយខែដំបូងគឺល្អខ្លាំងមែនតើខ្ញុំសប្បាយចិត្តមែនតើដូចដូចរួមម្ដងទៀតរបៀបថាចុំអាជីវិតស្រស់ស្រាយគឺអញ្ចឹងហ៎ ចា ប៉ុន្តែចប់ពីមួយខែមកខ្ញុំចាប់ផ្ដើមចុះទៅវិញហើយអញ្ចឹងខ្ញុំចាប់ផ្ដើមមានអារម្មណ៍លែងសូវជឿផលិតផលពេលដែលប្រើបានមួយខែហើយមិនមែនលែងសូវជឿរបៀបថាខំសប្បាយចិត្តហើយបន្ទាប់មកវាធ្លាក់ទៅមកវិញអញ្ចឹងណា ចា ហើយដល់ពេលអញ្ចឹងអឺក៏អរសូមអរគុណដល់ក្រុមការងារបុគ្គលិកផ្នែកលក់របស់ Egorai គាត់ chat មក follow up ចា គាត់ chat មកសួរយើងថាសុខភាពយ៉ាងម៉េចហើយដល់ពេលដល់វេលាអីឡើងច្បាស់លាស់តែម្ដងវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាចុំក្រុមហ៊ុននេះបុគ្គលិកមិន professional មែនមិនមាន standard មែនបើផលិតផលនឹងជាផលិតផលដែលមិនល្អទេម្លេះមិនសមមានបុគ្គលិកដែលមានអត្តចរិតល្អនិយាយព្រោះភាសាមានការ follow up standard ច្បាស់លាស់អញ្ចឹងឯងព្រោះខ្ញុំខ្ញុំជា sale ខ្ញុំ sale 15ឆ្នាំហើយអញ្ចឹងការ follow up sale របៀបធ្វើ sale អីគឺខ្ញុំមើលឃើញបុគ្គលិកផ្នែកលក់នៅក្រុមហ៊ុន Egorai ហ្នឹងគឺគាត់មានដូចខ្ញុំដែរអញ្ចឹងខ្ញុំគិតថាខ្ញុំនឹងតស៊ូជាមួយ Egorai ដោយសារអត្តចរិតភាពរួសរាយរបស់បុគ្គលិកហ្នឹងហើយខ្ញុំប្រើ Egorai មួយខែមុនក៏ត្រូវដែររឿងអីខ្ញុំត្រូវបោះបង់ខ្ញុំក៏បន្តប្រើហើយបន្តប្រើមកក៏បានជាប់លាប់ដល់សប្តាហ៍ថ្ងៃហើយទទួលបានផលល្អច្រើន ល្អច្រើនទេល្អច្រើនបែបម៉េច បាទបើល្អច្រើននេះសូមបើកវងកញ្ចក់ណាល្អច្រើននឹងរបៀបម៉េចខ្លះតើតើជាមួយនឹងបញ្ហាផ្លូវចិត្តគឺបានល្អប្រសើរខ្លាំងហើយចាប់ផ្ដើមយល់ពីបញ្ហារបស់ខ្លួនឯងច្រើនយល់រហូតដល់វិស័យធម្មពលដោយសារខ្ញុំសិក្សាទៅលើផលិតផល Egorai នឹងដែរអញ្ចឹងណា ចាបង លើពីនឹងទៀតដូចខ្ញុំប្រាប់កាលពីមុនអញ្ចឹងខ្ញុំមានបញ្ហា digestion គឺបញ្ហាប្រព័ន្ធរំលាយអាហារអត់សូវល្អហើយខ្ញុំ fasting ទៅវាជួយខ្ញុំបានប្រហែលជា70%រហូតដល់ខ្ញុំប្រើ Egorai ខ្ញុំលាបពោះខ្ញុំលាបខ្លួនខ្ញុំលាបខ្នងយូរយូរប្រព័ន្ធរំលាយអាហារខ្ញុំកាពះពោះវៀនហ្នឹងលែងឈឺសោះតែម្ដងលែងឈឺសោះតែម្ដងគឺសុខភាពផ្លូវកាយវិញសឹងតែនិយាយថាល្អបរិបូរណ៍ហ្មងបើសុខភាពផ្លូវចិត្តវាល្អមែនប៉ុន្តែហេតុអីយើងរស់នៅជាមួយនឹងជីវិតយើងមាន stress ខ្លះតែវាមិនមែនជាជំងឺផ្លូវចិត្តដូចលោកមុនទេតែខ្ញុំលែងភ័យឲ្យតែមាន stress ខ្ញុំប្រើ Egorai អញ្ចឹងទៅ ខ្ញុំមានគេហៅថាបង្អែកជីវិតមួយគឺផលិតផល Egorai សម្រាប់ខ្ញុំ ចា ហើយសួរថាខ្ញុំប្រើច្រើនទៀតអត់ខ្ញុំអត់សូវប្រើច្រើនដូចលោកមុនទេនៅពេលដែលខ្ញុំធូរហើយអញ្ចឹងណា ចាបង បាទខ្ញុំប្រើនៅដោះស្រាយនៅពេលដែលខ្ញុំមានបញ្ហាខ្ញុំប្រើខ្ញុំដោះស្រាយជាប្រចាំនៅពេលដែលខ្ញុំត្រូវការហើយខ្ញុំ follow តាមការណែនាំរបស់អ្នកលក់ដែលគាត់មានជំនាញច្បាស់លាស់អ្នកប្រឹក្សាសុខភាពហ្នឹងគាត់មានជំនាញច្បាស់លាស់ទៅគឺទទួលបានផលទទួលបានផល ចា អញ្ចឹងក៏មកលើកនេះហ្នឹងក៏ចង់បង្ហាញទៅដល់អ្នកដែលកំពុងប្រើប្រាស់ដែលមានបញ្ហាពេលខ្លះប្រើឲ្យលែងត្រូវអញ្ចឹងណា ចា ហើយអត់ពេលខ្លះឃើញអ្នកឃើញបុគ្គលិកអ្នកលក់អ្នកប្រឹក្សាសុខភាពគាត់សួរច្រើនគាត់អីចឹងពេលខ្លះមានអារម្មណ៍ថាធុញអីចឹងណាតែតាមពិតគាត់ធ្វើដើម្បីឲ្យយើងបានប្រសើរឯង ចា កាន់តែពិភាក្សាជាមួយគាត់អារម្មណ៍កាន់តែកក់ក្ដៅ ចា កក់ក្ដៅខ្លាំងមែនតើអាហ្នឹងដូចជាផ្នែកមួយនៃសុខភាពដែរដែលយើងជឿទាំងអ្នកប្រឹក្សាសុខភាពជឿទាំងផលិតផលហើយមិនបខំចិត្តជឿទេ ចា មិនមែនបខំចិត្តជឿទេគឺជារឿងដែលធ្វើចេញពីបេះដូងរបស់បុគ្គលិកតែម្ដងហើយនឹងគុណភាពរបស់ផលិតផល Egorai នឹងតែម្ដងបាទ ចា ហ្នឹង ហើ ហើយ យតើតងជាមួយចំណុចហ្នឹងសូមវិលទៅបន្តិចតើតងមួយបងទៅលើការប្រើប្រាស់តើប្រើហ្នឹងប្រហែលជាបានប្រហែលឈុតដែរដែលអាចដោះបញ្ហាហ្នឹងបាន បើសម្រាប់ខ្ញុំដំបូងខ្ញុំគិតថាតែ2ឈុតទេដែលអាចដោះស្រាយបញ្ហាខ្ញុំបានប៉ុន្តែខ្ញុំប្រាប់ខ្ញុំប្រើរហូតដល់8ឈុតបានបានដោះស្រាយបាន ចា ច្រើនតែម្ដង ប្រហែលជាប្រហែលខែ8ឈុតហ្នឹងបង ប្រហែលជាចិត្តមួយឆ្នាំ ចិត្តមួយឆ្នាំ ប៉ុន្តែវាល្អហើយហីតែដោយសារខ្ញុំប្រើទៅចេះតែមានអារម្មណ៍ល្អចេះតែស្វែងយល់ចង់ស្វែងយល់ពីវាបន្ថែមខ្ញុំឃើញលទ្ធផលរបស់របូបានល្អមែនហើយពេលខ្លះយើងអត់ដឹងខ្លួនយើងឈឺទេដល់ពេលដែលយើងប្រើបានយើងដឹងថាខ្លួនយើងឈឺមូលហេតុអីពីមុនយើងអត់មានអារម្មណ៍មានផាសុកភាពណាហ្នឹងហើយយើងអត់ដឹងថាមនុស្សត្រូវមានផាសុកភាពអាហ្នឹងហើយតែដល់ពេលយើងប្រើផលិតផល Ecorai យើងដឹងថាតាមពិតទៅមនុស្សមានផាសុកភាពតាមដំណាក់ដោយសារយើងជាប់ជាមួយនឹងបញ្ហាទាំងអស់ហ្នឹងហ្នឹងឯងអញ្ចឹងស្គាល់ស្គាល់ Ecorai ពិតជាឱកាសមួយដ៏ល្អសម្រាប់ខ្ញុំអាចថែរក្សាសុខភាពខ្ញុំបានហើយចែករំលែកទៅដល់គ្រួសារនិងមិត្តភ័ក្តិខ្ញុំដូចគ្នាអញ្ចឹង ចាបងចាអរគុណមែនតើ បាទ សម្រាប់បងនៅពេលដែលយើងប្រើប្រាស់ដល់ឧទាហរណ៍បងមានជាមួយនឹងបញ្ហាកាពះនេះមួយបញ្ហាសម្ពាធអារម្មណ៍ទាំងអស់ហ្នឹងតើការប្រើប្រាស់បងបងតើបងប្រើបែបម៉េចដែរតើតងមួយក្នុងករណីប្រើទើបអាចទទួលបានផលទៅលើការដោះស្រាយហ្នឹងណា បាទ ចា OK អញ្ចឹងផលិតផល Egorai យើងមានអត់ច្រើនទេដូចជា4នេះអ្នកគ្រូមិន ចា ចឹងណោះ ចា ហ្នឹងហើយអញ្ចឹងការប្រើប្រាស់វាអឺវាមានកាពះហងមានសុខភាពផ្លូវចិត្តផងប៉ុន្តែពេលខ្លះវាមានជួនគ្នាវាប្រើស្តៀងស្តៀងគ្នាទេបើសម្រាប់ខ្ញុំខ្ញុំប្រើប្រាណាមួយ Blue E មួយនិង X Green មួយអញ្ចឹងខ្ញុំអត់ភ្លេចទេនៅកន្លែងសំខាន់សំខាន់ដូចជាពោះលើទ្រូងហើយនិងក្បាលអញ្ចឹងណា ចាចា ហើយពេលដំបូងគឺយើងត្រូវប្រើឲ្យបានខ្ជាប់ខ្ជួនតាមការណែនាំមួយថ្ងៃ3ដងឬក៏4ដងអីចឹងទៅ ចា តែបន្ទាប់មកយើងអឺ វើការប្រើ ការប្រើខ្ញុំស្ដាប់តាមការណែនាំរបស់អ្នកប្រឹក្សាគាត់ប្រាប់ថាឆ្អឹងខ្នងមានតួនាទីសំខាន់ណាអញ្ចឹងខ្ញុំអត់ភ្លេចទេឆ្អឹងខ្នងហើយដោយសារយើងថប់អារម្មណ៍ខ្ញុំគិតថាក្បាលអញ្ចឹងណាខ្ញុំលាបខ្ញុំលាបក្បាលប៉ុន្តែលាបក្បាលខ្ញុំធូរបានអឺអឺមិនច្រើនទេធូរដែរតែមិនច្រើនទេមិនបានចប់សពគ្រប់ទេខ្ញុំពិសោធន៍ខ្លួនឯងខ្ញុំដាក់លើទ្រូងគឺបានប្រសើរមែនតែន ធូរចិត្ត ធូរខ្លាំងមែនតែនមូលហេតុអីពេលអ្នកប្រឹក្សាប្រាប់ឲ្យលាបទ្រូងខ្ញុំដូចអត់លាបទ្រូងទេយើងអត់យើងរបៀបធ្វេសប្រហែសហាហើយខ្ញុំជឿថាកើតឡើងសម្រាប់អ្នកប្រើប្រាស់ Ecorai ទាំងអស់តាមពិតស្ដាប់អ្នកប្រឹក្សាមួយមួយធ្វើតាមគាត់បានផលមែនតែនដល់ពេលខ្ញុំលាបលើទ្រូងព្រលឹមឡើងខ្ញុំងើបមកជុំដូចជាងស្រាលទ្រូងមែនតាមពិតខ្ញុំអត់ដឹងមានថ្មសកត់ក្នុងទ្រូងខ្ញុំណាតមាន Ecorai កោះចេញណាអ្នកគ្រូ គេជួយដកចេញ ទៀតគេជួយដកចេញ មានន័យថាយើងមានអក្សរៈតកតងជាមួយនឹងយើងដឹងថាយើងមានសម្ពាធអារម្មណ៍ហីប៉ុន្តែយើងមិនច្បាស់ពីអក្សរៈទាំងអស់ហ្នឹងចាដល់ពេលយើងអត់ច្បាស់ប្រើផលិតផលទៅពេលខ្លះវាវាកើតមកវាលេចឡើងមកទាំងអស់ហ្នឹងក៏ផលិតផលវាដកចេញទៅ ចាហ្នឹងហើយគាត់ជួយច្រើនមែនតែនជួយច្រើនមែនតែនសុខភាពផ្លូវចិត្តក៏បានប្រសើរបើសុខភាពផ្លូវកាយគឺប្រសើរខ្លាំងមែនតែនហ្មងសឹងតាមួយឆ្នាំអត់ទាន់ផ្ដាសាយម្ដងណា អូដល់ជាបើពីមុនឧស្សាហ៍ឈឺឬក៏មិន ពីមុនផ្ដាសាយតិចតួចដែរមួយឆ្នាំពីរដងអីចឹងណាឥឡូវអត់សោះតែម្ដងហើយពីមុនចេះឈឺពោះចេះអីចឹងណា ចា ឥឡូវស្ទើរតែអត់ដែលឈឺពោះអីសោះឈឺពោះមួយអាទិត្យទុកមិនក៏ម្ដងពីរដងដែរយើងគិតថាធម្មតាជីវិតមនុស្សតែងតែឈឺពោះអីចឹងតែឥឡូវវាអត់ឈឺពោះទៀតអញ្ចឹង ចា ហ្នឹងអញ្ចឹងឯងហើយដល់សួរបានផលមិនហ្នឹងផលអស់ចាស់ហើយជីវិតមនុស្សរស់នៅក្តីសុខមានតែសុខភាពផ្លូវចិត្តសុខភាពផ្លូវកាយហើយបើយើងល្អ ទាំងអស់ហ្នឹងហើយយើងមិនថាទៅល្អអតិបរមានឹងឯង ចាចា អ្វីដែលខ្ញុំភ្ញាក់ផ្អើលមួយទៀតហ្នឹងគឺជួបជាមួយនឹងអ្នកប្រឹក្សាសុខភាពខ្ញុំនិយាយតែអ្នកប្រឹក្សាសុខភាពព្រោះហេតុអីដោយសារពួកគាត់នឹងហើយបាទខ្ញុំបានស្គាល់ Egorai ដោយសារពួកគាត់នឹងហើយបានខ្ញុំដឹងថាផលិតផល Egorai work ដល់ធ្វើការដល់កម្រិតណា ចា គឺដល់ផ្នែកធម្មពល ចា ហើយធម្មពលនឹងអីគេមានមានមនុស្សជាច្រើនដែលអត់ទាន់បានយល់ពីធម្មពលហ្នឹង ចា បន្ទាប់ពីខ្ញុំប្រើប្រាស់ផលិតផល Egorai ហើយខ្ញុំស្វែងយល់ខ្លួនឯងស្រាវជ្រាវតើធម្មពលនឹងអីគេហើយធម្មពលនឹងសំខាន់សម្រាប់ការរស់នៅអត់ ចា ហ្នឹងហើយហេតុអីក៏ផលិតផល Egorai វាទៅតាក់ទងជាមួយនឹងធម្មពលបើមិនប្រើមិនដឹងខ្លួនឯងដល់ពេលខ្ញុំប្រើខ្ញុំបានពាល់បានប៉ះជាមួយនឹងអឺអឺអឺអ្វីទៅដែលហៅថាធម្មពលតើយើងគ្រប់គ្រងធម្មពលរបៀបម៉េចជួនកាលជំងឺខ្លះអាចមើលទៅក្នុងមើលអត់ឃើញអាផ្លូវចិត្តយើងអត់អីទេប៉ុន្តែនៅតែអត់សនុកអត់សុខស្រួលអញ្ចឹងនៅពីក្រោយហ្នឹងគឺធម្មពលតាមការស្រាវជ្រាវរបស់ខ្ញុំហើយនៅពេលដែលខ្ញុំប្រើ Egorai វាអាចជួយខ្ញុំបានច្រើនមែនទែនគប់ផ្សំជាមួយខ្ញុំខ្លួនឯងធ្វើសមាធិផងគឺបានល្អខ្លាំងមែនទែន ចា បាទ ពិតជាពិសេសមែនតើតកតងជាមួយនឹងអ្វីដែលបងបានលើកឡើងតកតងជាមួយតាំងពីលទ្ធផលនៃការដែលបងដោះស្រាយបញ្ហាសុខភាពដូចបងក្នុងករណីមុននឹងបងសម្រេចចិត្តជ្រើសរើសមានន័យថាបងមានបញ្ហាទៅលើកាពះពោះវៀនហ្នឹងអាចថាវាជាអាក្រក់មួយដែលរៀងរ៉ាំរ៉ៃដែរចាវាតកតងមួយការនេះហើយបូកជាមួយនឹងបញ្ហាសម្ពាធផ្លូវចិត្តអញ្ចឹងតកតងជាមួយនឹងលក្ខខណ្ឌហ្នឹងបញ្ហាប្រពន្ធមួយសម្ពាធផ្លូវចិត្តឬក៏គេហៅថាបញ្ហាដែលធ្វើឲ្យយើងមានបញ្ហាថប់អារម្មណ៍ទាំងអស់ហ្នឹង វាមានកត្តាឬក៏សញ្ញាបញ្ជាក់ច្រើនគាត់ថាពេលខ្លះអ្នកដែលគាត់ឈឺគាត់បានចាប់អារម្មណ៍ថាយើងមានបញ្ហាអីខ្លះទេក្នុងឡុងពេលហ្នឹងអញ្ចឹងតកតងជាមួយនឹងបងប្រុសគឺគាត់បានដោះជាមួយនឹងបញ្ហាសុខភាពទាំងអស់ហ្នឹងមានថាមកដល់បច្ចុប្បន្នគឺគាត់ប្រសើរនៅធូរស្រាលច្រើនតាំងពីបញ្ហាផ្លូវកាយរបស់គាត់បញ្ហាផ្លូវចិត្តនិងធម៌ពលនៅក្នុងសរីរាង្គកាយរបស់គាត់ដោយឡែកតកតងជាមួយនឹងអ្វីដែលយើងបានលើកឡើងទាំងអស់នេះគឺជាបទពិសោធន៍អតិថិជនដែលគាត់បានប្រើប្រាស់ជាមួយនឹងផលិតផលអ៊ីកូរ៉ៃនឹងទទួលបានការដោះស្រាយទៅលើបញ្ហាសុខភាពតាមរយៈផលិតផលអ៊ីកូរ៉ៃដោយឡែកផលិតផលអ៊ីកូរ៉ៃមិនមែនជាផលិតផលទៅធ្វើការព្យាបាលជំងឺមួយមុខណាជាក់លាក់ឡើយផលិតផលអ៊ីកូរ៉ៃមានតួនាទីដកជាតិពុលកម្ដៅលាកមេរោគឬក៏បាក់តេរីដែលកកស្ទះនៅក្នុងសរីរាង្គកាយដែលគ្រាន់តែលាបខាងក្រៅទាំងអស់នេះគឺជាបទពិសោធន៍អតិថិជនជាក់ស្ដែងដែលគាត់បានទទួលការដោះស្រាយទៅលើបញ្ហាសុខភាពខាងលើអញ្ចឹងជាចុងក្រោយនឹងខ្ញុំវែងសវនក៏សូមអរគុណទៅកាន់បងប្រុសចាដែលចូលរួម អរគុណច្រើន ចែករំលែកនៅក្នុងថ្ងៃហ្នឹងហើយក៏សូមអរគុណនិងជួបគ្នានៅក្នុងវីដេអូក្រោយទៀតចា៎